អៃកដាំរ៉ូហ្វីអូស្ម៉ាន់សមាជិករដ្ឋសភានិងជាប្រធានសហគមន៍សម្ព័ន្ធយុវជនមូស្លីមកម្ពុជារីតិរិភ្នំពេញប្រមទាំងលោកគឹមទៀវម៉ាណាវីសមាជិករដ្ឋសភាដោយមានការចូលរួមពីក្រមយុវជនប្រមាណជាចំនួន200នាក់ បាននាំគ្នាដាក់កូនឈើប្រណិតចំនួន6ប្រភេទមានចំនួន460ដុំដែលបានមកពីការឧបត្ថម្ភរបស់អាយដាមសៃស ማ លរដ្ឋមន្ត្រីក្រសួងបរិស្ថានតាមរយៈអាយដាមសេនណាស៊ីអនុរលិកាធិកាក្រសួងបរិស្ថានស្ថិតនៅមជ្ឈមណ្ឌលអ៊ីស្លាមកម្ពុជានៅក្នុងភូមិជ្រោយមេត្រីខុំរិស័យជ្រោយស្រុកមុខកំពូលខេត្តកណ្ដាល ឯកឧត្តមរ៉ូហ្វីអូស្ម៉ាន់បានមានប្រសាសន៍ថាការដំដ ाम ឈើនៅតាមសាលារៀនវត្តអារាមនិងទីសាធារណៈនានាគឺមានគោលបំណងជួយថែរក្សាបរិស្ថានបង្កើតនៅទេសភាពសភណ្ឌភាពបង្កើតមូលុកពោបៃតងនិងជាមូលុកដកត្រជាសម្រាប់លោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងប្រជាពលរដ្ឋយើងជាពិសេសគឺជួយកែប្រែបរិយាកាសធម្មជាតិទៅតាមសាលារៀនវត្តអារាមនិងទីសាធារណៈនានាឲ្យកាន់តែល្អប្រសើរថែមទៀត ឯកឧត្តមបានណែនាំដល់ប្រជាពលរដ្ឋតាមមូលដ្ឋានទាំងអស់ចូលរួមដាំកូនឈើតាមទីសាធារណៈវត្តអារាមមណ្ឌលសុខភាពសាឡារីននិងការថែទាំដាំឈើឲ្យរស់លូតលាស់ហើយត្រូវជំរុញចលនាប្រជាពលរដ្ឋគ្រប់រូបនៅតាមមូលដ្ឋានប្រសង់គ្រប់ប្រអងនៅតាមវត្តអារាមឲ្យចូលរួមសកម្មភាពដាំដាមឈើរួមទាំងដាំដាមឈើហូបផ្លែផងដែរឲ្យបានគ្រប់ទីទីគ្រប់ទីកន្លែងទាំងអស់ ដែលមានដីទំនេរក្រៅពីកសិកម្មនិងចូលរួមថែរក្សាកូនឈើឲ្យបានដុសលូតលាស់ល្អសម្រាប់ជាឧត្តមប្រយោជន៍របស់ខ្លួនឯងនិងរបស់សង្គមជាតិ ឯកឧត្តមបានផ្ដំផ្ញើដល់លោកគ្រូអ្នកគ្រូបងប្អូនប្រជាពលរដ្ឋទាំងអស់សូមទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រគ្រប់គ្នាព្រោះការបោះឆ្នោតមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋគ្រប់រូបដើម្បីមានសិទ្ធិចូលរួមបោះឆ្នោតគ្រប់ប្រឹក្សាឃុំសង្កាត់នាឆ្នាំ2022និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តឆ្នាំ2023ឲ្យត្រូវបន្តយកចិត្តទុកដាក់អនុវត្តតាមកូនខាណែនាំនិងវិធានការរបស់ក្រសួងសុខាភិបាលការរស់នៅធម្មតា តាមបាបកណ្ដុំថ្មីដោយត្រូវបន្តការពៀលខ្លួនអ្នកពីជំងឺ Covid-19 ទោះបីជានៅកន្លែងណាក៏ដោយ